ចតសញ្ញជនហើយក្រៅពីនេះគឺការអប់រំយុទ្ធសាស្ត្រតែគឺចិត្តសាស្ត្រតែយោធាទៅដល់មន្ត្រីយោធាទាំងអស់គឺជាមេរៀនមូលដ្ឋានគ្រឹះសម្រាប់មន្ត្រីយោធាគ្រប់រូបក្នុងគោលបំណងពង្រឹងវិន័យក្នុងជួរកងទ័ពការតែរឹងមាំបំផុសនៅមនសិការបម្រើនិងការពារជាតិសាសនាព្រះមហាក្សត្រឫរដ្ឋាភិបាលស្របតាមច្បាប់និងការពាររដ្ឋធម្មនុញ្ញធ្វើរបាយការណ៍នៅក្នុងពិធីបើកវគ្គវើន ពង្រឹងសមត្ថភាពយោធាដល់នាយទាហាននាយទាហានរងនិងពោធិហាននៅបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងខេត្តកំពតនៅថ្ងៃទី1ខែតុលាម្សិលមិញលោកវរៈសេនីយ៍ឯកហុកចិនដាមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពតបានដឹងថាវគ្គវើនេះគឺមានរយៈពេល60ថ្ងៃមានសិក្ខាកាមជានាយទាហាននាយទាហានរងនិងពោធិហានចំណុះតំបន់ប្រតិបត្តិការសឹករងកំពតចំនួន81នាក់នៅក្នុងនោះមានសិក្ខា សិក្សាការីចំនួន80ករីចំនួន80នាក់និងគ្រូចំនួន8នាក់លោកបានបន្តថាផែនការវឹកវើនទៅលើខ្លឹមសារអប់រំចិត្តសាស្ត្រយោធារួមក្នុងទិសដៅធ្វើឲ្យមាននវិន័យក្នុងជួរតបឲ្យកាន់តែរឹងមាំទទួលបានចំណេះដឹងជាមូលដ្ឋានដើម្បីបំពេញនៅភារកិច្ចបម្រើជាតិមាតុភូមិឲ្យបានកាន់តែល្អប្រសើរអាយ៉ាដាមឧត្តមសេនីយ៍ឯកអ៊ុងវណ្ណរិទ្ធ ជាមេបញ្ជាការរងយុទ្ធពលខេមរៈយុទ្ធភូមិភាគទី3ចាបានមានប្រសាសន៍ដែលថាវគ្គវឹកវើបំពន់ពង្រឹងសមត្ថភាពយោធានៅពេលនេះគឺពិតជាមានសារៈសំខាន់ក្នុងការរួមចំណែកកសាងនៅប្រភពធនធានមនុស្សក្នុងកងយុទ្ធពលខេមរៈភូមិន្ទដើម្បីពង្រឹងនិងពង្រីកនៅសមត្ថភាពការពារបូរណភាពទឹកដីនិងការពារមាតុភូមិចាជាតិមាតុភូមិអាយ៉ាដាមក៏បានផ្ដាំផ្ញើឲ្យសិក្ខាកាមគ្រប់រូប ខិតខំយកចិត្តទុកដាក់សិក្សារៀនសូត្រឲ្យបានល្អដើម្បីយកនៅចំណេះដឹងបម្រើនិងការពារសន្តិសុខសង្គមការពារជាតិសាសនាព្រះមហាក្សត្រការពាររាជរដ្ឋាភិបាលការពាររដ្ឋធម្មនុញ្ញស្របតាមច្បាប់ឲ្យកាន់តែល្អប្រសើរអាយ៉ាដាមសេងសេរីបុតអភិបាលរងខេត្តវិញបានថ្លែងការកោតសរសើរដល់កម្លាំងយោធាក្នុងការចូលរួមថែរក្សាការពារសន្តិសុខសង្គមនិងការរួម ការគ្រប់គ្រងយ៉ាងសកម្មក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ដើម្បីបង្ការនិងទប់ស្កាត់រាល់បញ្ហាដែលកើតមាននៅក្នុងភូមិសាស្ត្រខេត្តកំពតនាពេលកន្លងមក